ជីវិតធ្លាប់ធ្លាក់ដល់ចំណុចសូន្យមានបំណុលវាន់កតែឥឡូវនេះតារាកំ plaign គឺអ្នកនាងខ្ញុំស្រាប់តែបង្ហាញតម្រុយដែលនាងអាចដោះខ្លួនចេញពីបំណុលដ៏ច្រើនសន្ធឹកសន្ធាប់នេះនៅក្នុងឆ្នាំនេះតែម្ដងបាទស្វាគមន៍ប្រិមិត្តពុកម៉ែបងប្អូនមកកាន់ Channel ព័ត៌មានសិល្បៈបាទតារាកំ plaign ដែលមានឈ្មោះពិតហៅថាស្រេងសុកាន់ដាហៅនាងខ្ញុំគឺកាន់តែមានភាពម្ចាស់ការទៅលើខ្លួនឯងចាប់តាំងពីតារាស្រីរូបនេះសម្រាប់ចាប់យកអាជីពជាតារាសម្ដែងឡើងវិញក្រោយឃ្លាតឆ្ងាយពីទស្សនិកជនដោយសារតែបញ្ហាបំណុលគេរាប់ម៉ឺនដុល្លារពុំមានលទ្ធភាពបង្វិលប្រាក់សងគេវិញភ្លាមៗបាទនៅថ្ងៃទី20ខែមីនាឆ្នាំ2023តារាកំ plaign គឺអ្នកនាងខ្ញុំបានបង្ហាញអំពីតម្រុយថ្មីមួយទៀតអំពីស្ថានភាពនៃការដោះស្រាយបំណុលដ៏ច្រើនរបស់នាងបាទតាមរយៈបណ្ដាញទំនាក់ទំនងសង្គមផ្ទាល់ខ្លួនតារាកំ plaign គឺអ្នកនាងខ្ញុំបានថ្លែងលើកទឹកចិត្តខ្លួនឯងថាអរគុណខ្លួនឯងដែលរងមាំចាប់តាំងពីទទួលបានការងារឡើងវិញមកមិនសូវមានពេលវេលាសម្រាកទេតែសង្ឃឹមថាឆ្នាំនេះនឹងអាចដោះស្រាយរួចរាល់គ្រប់បញ្ហាអ្នកនាងក៏ឆ្លៀតអរគុណស្វាមីនិងកូនដែលជាកម្លាំងចិត្តជំរុញឲ្យអ្នកនាងក្រោកឈរឡើងវិញហើយអាចប្រឈមមុខបានគ្រប់យ៉ាងរហូតមកដល់ពេលនេះអ្នកនាងខ្ញុំបានថ្លែងយ៉ាងដូច្នេះថាអរគុណបងប្អូនដែលបានទុកឱកាសឲ្យហើយខ្ញុំនឹងប្រើសមត្ថភាពនិងកម្លាំងរបស់ខ្ញុំនេះមិនឲ្យខ្វះមួយកាក់មួយសេនណាឡើយអរគុណកូនអរគុណប្តីកំឡុងចិត្តដ៏ធំធេងសម្រាប់ខ្ញុំបាទគូរំលឹកផងដែរថាកាលពីកំឡុងខែមិថុនាឆ្នាំ2022តារាសម្ដែងគឺអ្នកនាងខ្ញុំនិងស្វាមីបានទៅបង្ហាញមុខជាសាធារណៈនៅខាងមុខសាលាដំបងរាជធានីភ្នំពេញក្នុងគោលបំណងប្រកាសថាខ្លួនរកស៊ីខាតពុំមានលទ្ធភាពបង់ការប្រាក់និងប្រាក់ដើមដល់ម្ចាស់បំណុលគឺមិនក្រោម10នាក់ឡើយកាលនោះអ្នកនាងបង្ហើបថាបានជំពាក់គេសរុបចំនួនទឹកប្រាក់រហូតទៅដល់570,000 ដុល្លារសហរដ្ឋអាមេរិកបាត់ក្រោយពីមានការសម្របសម្រួលពីម្ចាស់បំណុលនិងអ្នកនាងខ្ញុំបើវិធីសាស្ត្រដោះបំណុលមួយចំនួនបានកើតឡើងដោយភាគីអ្នកនាងខ្ញុំសំណូមពរឲ្យតែម្ចាស់បំណុលទាំងអស់ទុកពេលឲ្យអ្នកនាងនៅក្រៅឃុំដើម្បីមានលទ្ធភាពរកប្រាក់សងវិញតាមដំណាក់កាលបានមិនយូរប៉ុន្មានអ្នកនាងក៏ចាប់ផ្ដើមរឹងមាំដោយដាច់ចិត្តលក់ផ្ទះនិងរបស់របរមានតម្លៃជាច្រើនទៀតដើម្បីរំលោះសងគេហើយសល់ប៉ុន្មានទៀតអ្នកនាងបានសងជាដំណាក់កាលដោយពឹងផ្អែកទៅលើប្រាក់ចំណូលពីសិល្បៈនិងមុខរបរលក់បាត់គ្រឿងហូបចុកតាមអនឡាញរបស់នាងបាទប្រិមត្តពុកម៉ែបងប្អូនទាំងអស់គ្នាបាទសម្រាប់ព័ត៌មាននេះដែរគឺតកតងជាមួយនឹងតារាកំ plaign គឺអ្នកនាងខ្ញុំបាទអ្នកនាងខ្ញុំបានបង្ហាញក្តីរំពឹងថាខ្លួនអាចនឹងដោះស្រាយបំណុលដ៏ក្រាស់ក្រែលនៅក្នុងដំណាច់ឆ្នាំនេះបាទបន្ទាប់ពីតារាកំ plaign រូបនេះកំពុងមានទីផ្សារសិល្បៈសាជាថ្មីឡើងវិញបាទក្រោយពីការវិលត្រឡប់មករកការសម្ដែងជាថ្មីឡើងវិញនៅដើមឆ្នាំ2023នេះតារាកំ plaign អ្នកនាងខ្ញុំតែងតែបង្ហាញអំពីសកម្មភាពការងារគឺស្ទើរតែមិនដាច់ជាមួយនឹងការប្រឹងប្រែងតស៊ូដើម្បីដោះបំណុលគេរាប់សិបម៉ឺនដុល្លារតាមរយៈប្រភពចំណូលពីការងារសិល្បៈនឹងការឡាយលក់គ្រឿងបរិភោគនិងគ្រឿងសម្អាងតាមអនឡាញបាត់ក្រោយកាក់កបទៅនឹងមុខរបរទាំងពីរខាងលើនេះអ្នកនាងខ្ញុំស្រាប់តែធ្វើអ្នកគ្រប់គ្រងរបស់ខ្លួនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបាត់ក្រោយពេលដែលខ្ញុំបានបង្ហាញតម្រុយនឹងក្តីសង្ឃឹមថានាងអាចនឹងមានលទ្ធភាពបាទសម្រាប់ដោះស្រាយបំណុលគេបាននៅឆ្នាំនេះតែម្ដងដើម្បីបញ្ចប់បញ្ហានិងវិលទៅរកពន្លឺជីវិតសាជាថ្មីឡើងវិញបាទអ្នកនាងខ្ញុំបាននិយាយបន្ថែមយ៉ាងដូចនេះថាក្រោយពីជំពាក់បំណុលគេមកនោះគឺនាងមានការតាំងចិត្តបានយ៉ាងរឹងមាំនៅក្នុងការតស៊ូដោះបំណុលគេហើយនាងក៏មិនចង់លក់ផ្ទះដែលខ្លួនកំពុងស្នាក់នៅនេះដែរប៉ុន្តែអ្វីដែលនាងអាចបោះបង់គឺនាងនឹងបន្តធ្វើដើម្បីបន្តដំណើរនិងចាប់ផ្ដើមជីវិតសាជាថ្មីឡើងវិញ
បាទសម្រាប់ព័ត៌មានសិល្បៈនេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមគោរពជូនពរនិងអរគុណប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលទស្សនាបាទក៏ដូចជាការចូលរួមចុច Subscribe Channel របស់ខ្ញុំបាទផងដែរ